រួយចា ពួកឯងមានបុកអំបិលអត់ ខ្ញុំមានបងអំបិលមួយណាហើយចៃហូបបងអំបិលអី ខ្ញុំខ្ញុំទិញស្វាយមកទៅខាងអំបិលស្វាយ ហើយចុះចៃមិនបុកទៅបានអំបិលអីជើម ខ្ញុំមិនមានទេ មានរៀនមានតបាល់មែនមែន អត់ពួកឯងនៅមកនេះ នៅពីអ្នកបងពីអ្នកបងហើយចៃចង់បានព្រាអីមានតបាល់មែន មានរដ្ឋបាលមែន ចូលតាមចូលតាមរេគឺបាន ហើយទុកចៃខ្ញុំមួយថ្ងៃ ទុកចៃនឹង ចាចឹងចឹងអានេះលោកអើយផ្ទះណាបាញ់ត្រូវឲ្យជួយឯង យ៉ាហើយ យ៉ា អញ្ចឹងចៃទៅលៀងស្វាយលៀងអីមុនហើយចាំ ស្វាយរឿងអី ខ្ញុំយកហើយខ្ញុំទៅបុកឲ្យ ខ្ញុំយកហើយខ្ញុំទៅបុកឲ្យ ស្រីណាហ៊ានមើលងាយថាពួកយើងក្តោខ្លីណាចាំមុខស្រីម្នាក់នឹងទុកចាំមើលថ្ងៃមុខយកគាត់ឲ្យបានវៃចាំពេលត្រឡប់ទៅស្រុកចូលដល់ម៉ែពុកបងប្អូនប្រុសស្រីគេថាមនុស្សក៏មើលងាយមនុស្សសន្យា3ថ្ងៃឲ្យខ្មៅចំណីកុំឃើញរូបបងប៉ុណ្ណឹងប៉ុន្តែរូបបងក៏មិនមែនខ្លីមិនជឿសាកមើលក៏បានបើសិនអូនហ៊ានយកបងធ្វើប្តីមួយឆ្នាំសន្យានឹងអូនយ៉ាបងយកកូនភ្លោះឲ្យបានដល់3យ៉ា។